អ្នកស្រុកសូនីគុំច្បាស់ជាស្គាល់កន្លែងដើរលីមកកន្លែងនេះហើយនោះគឺជាសហគមន៍ព្រៃកកាំងដីគូទឹកជប់ឃុំខ្នាពោអ្នកទាំងអស់គ្នាហើយនិយាយពីសម្រស់ធម្មជាតិនៅតំបន់នឹងចរោះគ្នាតែម្ដងស្ងាត់ភ្ញៀវជាតិអន្តរជាតិទូលីដោយសារជួបនឹងបញ្ហាកត្តាផ្សេងធ្វើឲ្យស្កាត់នៅភ្ញៀវទេសចរទូលីអូញ៉ាំគ្នាមកលេងអត់ពី3នាក់នេះឯងណាមួយចង់ផ្សព្វផ្សាយតំបន់អេកូឡូស៊ីធម្មជាតិមួយដែលទាក់ទាញអ្នកទាំងអស់គ្នាហើយទីតាំងនៃគំនុំមួយឆ្ងាយពីសៀមរាបដែលមានទីតាំងស្ថិតនៅឃុំខ្នាពោស្រុកសូនីគុំខេត្តសៀមរាបយើងនេះឯងដោយចម្ងាយធ្វើដំណើរយើងមកពីខេត្តមកមានចម្ងាយប្រមាណពី30ទៅ40គីឡូម៉ែត្រទៅពីក្រុងសៀមរាបយើងមកដល់នេះហើយសហគមន៍មួយនេះត្រូវបានបង្កើតឡើងដំបូងនៅឆ្នាំ1988និងបានអភិវឌ្ឍខ្លួនទៅជាតំបន់ទេសចរធម្មជាតិក្នុងឆ្នាំ2019នេះឯងអ្នកទាំងអស់គ្នាហើយយើងមកដល់ក៏មានកន្លែងមួយទឹកមានអាវពងអាវអុយសម្រាប់មួយទឹកកន្លែងស្រះគីមួយធំនេះឯងអ្នកទាំងអស់គ្នាហើយស្រះទឹកនេះក៏ទឹកពីធម្មជាតិចាញ់ពីឫសឈើមកអ្នកទាំងអស់គ្នាមានតែទឹកមកពីណាមកពីណីទេទឹកមានប្រហូរមកពីណាពីណីទេឲ្យយើងមិនទេគឺទឹកចាញ់ពីឫសឈើខូបប្រាំងខូបភាសានេះទឹកជប់កន្លែងទឹកជប់គេនេះហើយព្រៃនេះក៏មានទូចដែរព្រៃនេះធំគ្រាន់ដែលមានផ្ទៃដីព្រៃកោងកាងទឹកសាបសរុបប្រមាណពី90ទៅ88ហិកតាអ្នកបើអ្នកទស្សនាទៅដេញតែបានឃើញនៅធម្មជាតិស្រស់ត្រកាលពៀនឈើបត់បែនក្នុងព្រៃជាសហគមន៍មួយរួមសាមគ្គីគ្នាសាងសង់ស្ពានពៀនឈើដ៏វែងបត់បែនយ៉ាងស្អាតកាត់តាមព្រៃកោងកាងនេះបងប្អូនដែលអញ្ញាតឲ្យយើងភ្ញៀវជាតិអន្តរជាតិដើរថតនិងទស្សនាឬឈើនិងព្រៃឈើខ្ពស់ប្លែកយ៉ាងជិតស្និទ្ធដោយចំណាយពេលដើរប្រហែល30នាទីទៅ40នាទីនេះដើរតាមស្ពានឈើយើងថតរូបខ្យល់អាកាសបរិសុទ្ធទីនោះសម្បូរទៅដោយសំឡេងបាក់សៃយំអ្នកនរគ្នាម្លប់ឈើបៃតងខ្ចីនិងភាពត្រជាក់ស្រស់ស្រាយដែលខុសប្លែកស្រឡះពីតំបន់ប្រាសាទបុរាណអ្នកចំណែកឯដើមឈើនៅតំបន់នេះអំណោយផលទៅដោយម្លប់ដើមព្រៃកោងកាងអ្នកកោងកាងនៅតំបន់នេះមានកម្ពស់ចន្លោះពី8ទៅ10ម៉ែត្រអ្នកតងារខ្ពស់ហើយបែកធៀងរបស់វាដុះទាក់ក្រឡាគ្នាយ៉ាងក្រាស់អ្នកបង្កើតបានជាដំបូលបៃតងខ្ចីបាំងពន្លឺថ្ងៃនិងផ្ដល់ម្លប់យ៉ាងត្រជាក់ត្រជុំដល់អ្នកទស្សនាអ្នកហើយក្រៅពីនោះមានជីវៈចម្រុះសម្បូរបែបក្រៅពីព្រៃកោងកាងទំហំប្រមាណ98ហិកតាទីនេះក៏មានចំការឫស្សីយ៉ាងត្រជាក់ត្រជុំដែរអ្នកយ៉ាងស្រស់ស្អាតផ្កាព្រៃរីស្គូស្គីតាមរដូវកាលវាអ្នកនរគ្នានិងសត្វព្រៃតូចរស់នៅផងដែរហើយក៏វីដេអូមានតែប៉ុណ្ណេះឯងបងប្អូនអរគ្នាបើសិនជាខ្ញុំនិយាយទៅលឺលួសខ្វះខាតត្រង់ចំណុចណាអុយណាខ្ញុំនិយាយទៅខុសអុយកុំប្រកែប្រកាន់នៅក្នុងវីដេអូនេះក៏ចង់ផ្សព្វផ្សាយតំបន់ទេសចរផ្សេងឲ្យបានគេស្គាល់ព្រោះតំបន់ទេសចរមួយនេះគឺជាស្ងាត់ភ្ញៀវទៅច្រើនណាស់អ្នកនរគ្នាកន្លែងស្អាតធម្មជាតិសម្បូរបែបអ្នកនរគ្នាអ្នកចូលចិត្តដើរតាមព្រៃថតរូបអ្នកចូលចិត្តធម្មជាតិដេញតែត្រង់ម៉ាច់ទៅក៏ភ័យតោផងម្ដងហើយម្ដងទៀតបើខ្ញុំនិយាយទៅលឺលួសខ្វះខាតត្រង់ចំណុចណាអ្នកនរគ្នាហើយក៏ជាចុងក្រោយក្នុងវីដេអូនេះបើបានឃើញវីដេអូនេះហើយកុំភ្លេច share អ្នកមិត្តភ័ក្តិនាមគ្នាថ្ងៃសៅរ៍ថ្ងៃអាទិត្យទូលីងផងអ្នកនរគ្នាកុំឲ្យស្ងាត់នៅកន្លែងអភិរក្សមួយនេះអ្នកនរគ្នាកន្លែងស្អាតណាស់អ្នកនរគ្នាហើយកុំភ្លេចបងប្អូនទៅចូល follow page ខ្ញុំអ្នកមួយផងអ្នកនរគ្នាដើម្បីលើកទឹកចិត្តខ្ញុំធ្វើវីដេអូតទៅមុខទៀតនិង channel YouTube អ្នកមួយផង subscribe អ្នកមួយផងអ្នកនរគ្នាក៏អរគុណបាយបាយអ្នកនរគ្នា